ប៉ែខែឆ្នាំលេខយូអស់និយាយទៅប្រឡងប៉ែនៅក្នុងឆ្នាំលេខ1អើសវណ្ណឌីថាអីគេសវណ្ណឌីថាចង់បានស្រាមួយលីត្រអាដល់ពេលថ្ងៃទៅការហ្នឹងទៅយកនេះផឹកស្រាឬក៏មកចង់បាច់ទៅនិយាយផឹកស្រាសអស់មួយលីត្រមកហើយអត់ទេបងតែខ្ញុំបងចង់ផឹកអស់ណាស់ហើយនៅលីហ្នឹងແມ່ບ້ອງຕາແຊ່ສອງຕັ້ງໄດ້ 1 ລິດຈະຈະເອົາແມ່ຈະຍັງມາເຖົ້າອີ່ຊໍແມ່ມັນກະຕິ້ງ5ລິດຕິ້ງ10ອີ່ຍໍຕາມຖານຫມໍມີຕາມຖືວີບ້ອງມີອາຫມໍອາມີອາ 3,000 ມີອາ 5,000 ຈັ່ງវាសិតតែល្អទាំងអស់គាត់ថាវាអត់ទៅខ្លាំងវាខ្លាំងអញ្ចឹងដូចយើងយកទិញត្រាំស្រាត្រាំឆ្នាំអីចឹងលៀបទេយក3,000បានហើយចឹងអានឹងគេយកត្រាំឆ្នាំត្រាំអីស្រាខ្លាំងហ្នឹងដាក់បល័យលៀបដាក់បល័យអាមើលពោះធំតាលៀបលៀបទៅដាក់បល័យសាច់លឿងសោកខ្ចីមុតលោកបើបើបងយកមួយលីត្រចាំខ្ញុំទៅផ្ទះចាំខ្ញុំយកឲ្យព្រោះមួយលីត្រដល់ថ្ងៃកាខែទៀតហ្នឹងហើយបងអាចចង្អែតអីមានវិកាវិមេតឡងហ្នឹងអរិយមានលីអីហ្នឹងបាត់សិតសុតណាបងអូនលៀងកំពងក៏ស្អាតដែរដូចផ្ទះអ្នកខ្លះអត់លៀងកំពងឯណានៅធំនៅហ្នឹងម៉ែហ្នឹងផ្ទះអ្នកផ្ទះគេអ្នកខ្លះគេបិទទៅអត់នេះអត់ទេគេនិយាយអ្វីដែលជាការប៉ិតប្អូនតែខ្ញុំគ្រាន់តែខ្ញុំអត់ដែរប៉ិតទេឲ្យខ្ញុំអ្នកប៉ិនលឹមឡើងឲ្យឡើងហ្នឹងចាំម៉ោង1ហ្នឹងកូនខ្ជិលហ្នឹងតែប៉ិតខ្ជិលម៉ែមិនតាំងដែរធ្វើអីម៉ោង6ខ្ញុំម៉ោង7អីបើទៅដេកផ្ទះអីម៉ោង7ម៉ែតែម៉ែអត់ដាស់ទេម៉ែដឹងតែកូនខ្ជិលអត់ទេម៉ែដឹងតែកូនមក